បាទជម្រាបសួរបងប្អូនទាំងអស់គ្នាផ្លេចខ្លួនថ្ងៃនេះថ្ងៃ13ស្អែកថ្ងៃ14រួចអ្នកណាខ្លះទិញផ្កាកន្លាបជូនសង្សារជូនស្នេហាឬក៏មនុស្សជាទីស្រឡាញ់ឬក៏អ្នកម្ដាយលោកឪពុកជាទីស្រឡាញ់បើទិញជូនអ្នកម្ដាយគាត់អាចយើណាប៉ុន្តែបើលោកឪពុកទិញតែមិនយើហើយព្រោះចរិតប្រុសៗគ្នាយើងដឹងហើយឈប់កុំតន់ទិញដោយសារអីផ្កាកន្លាបមួយតើង$1 10តើង$10ស្មើនឹងអង្គ5គីឡូចុះបើយើងវាយចេញជាយើងអង្គ5គីឡូហ្នឹងវេជូនទៅដល់បងវរៈកងទ័ពជួរខាងមុខទៅមិនដែរដោយសារតែប្រហែលថ្ងៃនេះក្រុមការងាររបស់ខ្ញុំហ្នឹងបានចុះទៅដល់បឹងតកួនជោគជ័យព្រៃច័ន្ទភ្នំឆាតដល់អញ្ចឹងទៅក៏ខ្ញុំបែកគំនិតថាបើសិនជាអំពាវនាវឲ្យបងប្អូនទាំងអស់គ្នាវេចេញជាផ្កាកន្លាបហ្នឹងជូនជាជូនដល់បងវរៈកងទ័ពក៏ដូចជាផ្ញើសេចក្តីស្រឡាញ់ដល់ពួកគាត់អញ្ចេះទៅស្អែកយើងយុទ្ធនាការផ្កាមួយតើងការពារទឹកដីផ្កាមួយតើងផ្ញើសេចក្តីស្រឡាញ់ដល់បងវរៈកងទ័ពជួរមុខមិនដែរគ្នាយើងអាលុយទិញផ្កាហ្នឹងយើងវេចេញជាទៅឲ្យបងវរៈកងទ័ពទៅតាមរយៈខ្ញុំក៏បានតាមរយៈសប្បុរសជនផ្សេងក៏បានបើអ្នកណាចង់ចូលតាមខ្ញុំចាំ inbox មក page មកមិនដែរគ្នាយើងណោះខាន់ទិញមួយឆ្នាំទៅណោះឆ្នាំក្រោយចាំទិញណោះព្រោះថាឆ្នាំក្រោយមាន14កុម្ភៈទៀតប៉ុន្តែទឹកដីយើងមិនអាចចាំស្អែកបានទេណោះមិនដែរគ្នាយើងណោះសុំមួយឆ្នាំទៅណាម្លឹងមួយឆ្នាំទៅម្នាក់តែ$1ទេយើងចូលទាំងអស់គ្នាណាស៊ូដើម្បីការពារទឹកដីរបស់យើងយល់ពីការខ្វះខាតមានតែពួកយើងជាប្រជាជនទេដែលចូលរួមទាំងអស់គ្នាដើម្បីទឹកដីយើងថ្ងៃចូលឆ្នាំចិនយើងបានទៅផ្ទះថ្ងៃឈប់យើងបានទៅផ្ទះថ្ងៃ14កុម្ភៈយើងបានទិញអ្វីជូនមនុស្សជាទីស្រឡាញ់មិនបានទៅជួបផ្ទាល់ក៏យើងបានទិញអីផ្ញើដែរតែបងវរៈកងទ័ពមិនដែរស្អែកយុទ្ធនាការជាមួយខ្ញុំណោះតោះចូលរួមទាំងអស់គ្នាជាមួយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមជួយជាតិយើងទាំងអស់គ្នាម្នាក់$1យុទ្ធនាការផ្កាមួយតើងការពារទឹកដីអរគុណអ្នកទាំងអស់គ្នា